ើឲ្យគ្រួសារយើងមិនចេះសំរងគ្នាហើយចេះតែធ្វើអំពើដែលញៀនសន្តានឈឺចិត្តតែសត្រូវវិញសប្បាយចិត្តថ្ងៃនេះខ្ញុំទទួលវិន័យរបស់គ្រួសារគឺខ្ញុំទទួលដោយអស់ចិត្តណាស់អ្នកមើលពិសេសគឺជាហុកគេមិនគិតពីខ្លួនឯងមកទទួលរងជំនួសខ្ញុំបានធ្វើឲ្យខ្ញុំនេះជាពូរបស់គេរីឯខ្លួនណាស់អ្នកមើលអលក្ខិបយល់ហើយណាប់មកតោះអាកាសខ្ញុំដកទៀតមកខ្ញុំប្រកាសចិត្តដឹកនាំជាហុងប្រឹងប្រែងរកស៊ីនឹងធ្វើឲ្យដូចជាចាស់ទុំម្នាក់ដែលធ្វើឲ្យគេឆាប់ស្នងតកោមរបស់ក្រសាកើផ្ដោះកិត្តិយសជូនក្រសាកើរបស់យើងណាប់មកលេចយីយើងកំចៃតសបត្តិមិនចៃតសបត្តិទេមួយរយៈមុននេះធ្វើតែបាត់តែខ្ញុំខាត់បងច្រើនក៏ប៉ុន្តែខ្ញុំចេះច្រើនណាស់ខ្ញុំពឹងពាក់លើលពុះយើងនឹងឲ្យក្រសាកើមានកិត្តិយសយើងមិនស្ដាប់ច្រឡំទេមែនទេសំដីដែលពួកឯងនិយាយមិញនឹងជាការពិតដែរម៉ែសប្បាយចិត្តណាស់ពីព្រោះមានកូនចាស់ត្រកូលកើចេះគិតខុសត្រូវជីអងជីអើចាពួកឯងសិតតែជាកូនចាស់ល្អរបស់គ្រួសារកើថ្ងៃក្រោយគ្រួសារកើគឺពឹងលើពួកឯងបង្កើតនិងបណ្ដុះបណ្ដាលគ្រួសារកើឲ្យមានមុខមាត់តទៅទៀតលោកជីអ្នកមើលលោកជីអ្នកមើលអ្នកមើលសំជើញសំជើញអូសាមកទៀតណាសំជើញសំជើញអេលោកវិលៀមពេលនេះហើយទៅតែមកអីសុំទោសផងបាទមួយរយៈនេះរវល់មែនទែនចេះណាយូយិននាងប្រកាសជាខឹងខ្ញុំណាពិធីជប់លៀងគម្រប់ខុបរបស់សេយិនឯលោកមិនមកគាត់ខ្មាស់គេណាប៉ុន្តែលោកចូលទៅលួងគាត់ទៅបើគាត់បាត់ខឹងហើយគឺមិនអីទេណាចូលទៅចូលទៅបងមកយឺតពេលມັນបាននិយាយទាំងអស់អូនយល់